បន្ទាប់ពីបានអញ្ជើញសម្ពោធអគារសិក្សានៅអនុវិទ្យាល័យខ្នាច់រមាសស្រុកបវលខេត្តបាត់ដំបងសម្តេចក្រឡាហមសោកខេននាយករដ្ឋមន្ត្រីស្តីទីនៃរាជរដ្ឋាភិបាលកម្ពុជានិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងនិងខេត្តព្រៃវែងនៅថ្ងៃច័ន្ទទី23ខែឧសភាឆ្នាំ2022នេះបានអញ្ជើញបន្តដំណើរចូលមកកាន់ក្រុងបាត់ដំបងដើម្បីចូលពិនិត្យផ្ទាល់នៅស្ថានភាពអគារសិក្សាស្វែងយល់ពីដំណើរការចាំបាច់នៅក្នុងវិទ្យាល័យណិតយ៉ង អញ្ជើញអមដំណើរសម្ដេចកុលាហមសុខឃីនាឱកាសនេះរួមមានអសេរ័យជនជាសមាជិកសភាអសេរ័យជនជាថ្នាក់ដឹកនាំនិងសមាជិកក្រមការងាររដ្ឋាភិបាលក្រមការងារគណៈបកប្រជាជនកម្ពុជាចុះជួយខេត្តបាត់ដំបងថ្នាក់ដឹកនាំក្រមព្រឹក្សានិងរដ្ឋបាលខេត្តបាត់ដំបងព្រមទាំងមន្ត្រីរាជការជាន់ខ្ពស់ក្រសួងមហាផ្ទៃអញ្ញាធិការងនិងមន្ត្រីពាក់ព័ន្ធមួយចំនួនទៀត វត្តមាននៃការអញ្ជើញចូលទៅកាន់វិទ្យាល័យណេតយ៉ងរបស់សម្ដេចក្រឡាហមសោកខេងនិងប្រតិភូនៅឱកាសនោះត្រូវបានទទួលស្វាគមន៍ប្រកបដោយក្តីកោតក្រៀមក្រែងយ៉ាងជ្រាលជ្រៅនិងក្តីរំភើបរីករាយយ៉ាងក្រៃលែងពីសំណាក់ថ្នាក់ដឹកនាំវិទ្យាល័យលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សសម្ដេចក្រឡាហមបានស្វាញយល់នឹងទទួលយកនូវសំណើសំណុំពរមួយចំនួនឲ្យបានសម្ដែងការកោតសរសើរនិងវិដំណ័យខ្ពស់ចំពោះបរិយាកាសសិក្សានៅក្នុងវិទ្យាល័យមួយនេះក្នុងនោះសម្ដេចក៏បានជំរុញលើកទឹកចិត្ត ហើយសរសាននោះសើខិតខំសិក្សារៀនសូត្រដើម្បីខ្ល้ายជាទុនធានមនុស្សរួមចំណេញបន្តវិញអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិ srand nom bot chi <laughs> line net jong lok kru neak kru nang sosa nusoeh veng ko ban samdaing ka dang kun yang chi treu chompou reich rataphibha kampuchea dai mean samnat dai chu hun sain chip pramok rum teang samdaich krala hom sokheng dai chi isara chon chet mu rup ban rum chamnaich rum dop prateich chet ko sang nang apivot prateich chet chap tang pi chomnot son rahot reich chamraen doech sop thngai ney cheum nang dai laik សម្ដេចក្រឡាហមជាอิสรជនបានខិតខំប្រឹងប្រែងមិនខ្លាចហត់នឿយដើម្បីសេចក្តីសុខនិងការអភិវឌ្ឍនៅក្នុងខេត្តបាត់ដំបងនេះ